ซายกีกตถารีนรีขยมซากุมอ้อยเกปีบังจัดเตียงดาลชีวิตปิดหะสูนสงโตเตตั้งปีบัดบองกีขยมไอกาครั้งนึกมีนส่องคึมกึดท่าอุ่นอายตรลับมกวิ่งบัดบัดบัดเป็นลูกชอยชอยต้อมปรับจำพาะบัดออกคนฮะខ្ញុំមិនបានធុញទ្រាន់នឹងភាពចាក់អាចំពោះភាពស្ដុកស្ដាំរបស់លោកនោះទេរ៉ូម៉ាន់ទ្រពដែលនឹងខ្លាយទៅជារបស់ខ្ញុំឲ្យតែកូនប្រុសរបស់លោកព្រមធ្វើការជាមួយខ្ញុំខ្ញុំនឹងធ្វើយ៉ាងណាឲ្យខ្ញុំអាចទទួលបានប្រយោជន៍ពីទ្រព្យសម្បត្តិរបស់លោកខ្ញុំត្រូវកាត់កាប់របស់ទាំងអស់នេះពីឡាឯលោកលោកលោកកាខ្ញុំចង់ឲ្យលោកសញ្ញាលើឯកសារនេះអ្វីដែលនាងចង់ធ្វើនាងកុំធ្វើឲ្យសោះណាលោកកំពុងធ្វើស្អីនៅទីនេះលោកមិនគួរមកទីនេះនោះទេនាងចង់ឲ្យកូនប្រុសនាងមានបញ្ហាខ្ញុំគ្រាន់តែកំពុងដាស់លើផ្លូវស្រួលឈ្មោះទៅការត្រោះសម្បត្តិរបស់រូម៉ានដើម្បីខ្ញុំអាចបានចំណាយរបស់ខ្ញុំប៉ុណ្ណោះនាងគ្មានការពិចារណាអ្វីចំពោះកូនប្រុសនាងទេគាត់នៅមានផែនការមួយប៉ុន្តែនាងនឹងមកផ្លាញវាបើសិនជានាងនៅធ្វើបែបនេះលោកមិនអាចខត់ខ្ញុំបានទេវីឡាឆាប់លេខ្ញុំភ្លាមទៅអរគុណលោកហាញ បងត្រូវតែយកទ្រព្យសម្បត្តិរបស់លោកប៉ាឲ្យបាននៅជាវិធីតែមួយគត់ដែលពួកយើងអាចឈ្នះគាត់សាងគិតមើលទៅនៅពេលតាប៉ាអស់ប្រាក់និងធនធានគាត់នឹងគ្មានអ្វីទេគាត់នឹងបាត់បង់ការគ្រប់គ្រងលើគ្រួសារនិងជីវិតរបស់យើងតែធ្វើម៉េចម៉ាក់បានឲ្យទ្រព្យសម្បត្តិរបស់គាត់ពាក់កណ្ដាលទៅប៉ាអស់ទៅហើយបងក្រន្តរកអ្វីមួយយ៉ាងដែលបងអាចប្រើបានដើម្បីប្រឆាំងនឹងគាត់គាត់មិនដែលធ្វើល្អដាក់ម៉ាក់ទេគាត់កំពុងតែកេងប្រវ័ញ្ចប្រាក់និងអំណាចដែលម៉ាក់បានប្រគល់ឲ្យគាត់ហើយពួកយើងក៏ត្រូវតែការពារវាហើយពួកយើងក៏ត្រូវតែការពារវាពីប៉ាព្រោះពួកយើងមានសិទ្ធិចំពោះទ្រព្យអស់ទាំងនោះក្នុងនាមជាកូនកូនពួកគាត់ដូចនេះឯងយល់ពីសម្ដីបងដែរទេពួកយើងត្រូវតែការពារអាណាចក្ររបស់ម៉ាក់ពីប៉ាព្រោះថាពួកយើងមានសិទ្ធិទៅលើទ្រព្យសម្បត្តិពួកគាត់ក្នុងនាមជាកូនកូនរបស់ពួកគាត់នេះខ្ញុំមិនដឹងថាត្រូវនិយាយយ៉ាងម៉េចទេហេតុអីទៅបងនិយាយខុសមែនទេទេតែខ្ញុំមិនអាចបន្ទោសបងទេដែលមិនដឹងពីការពិតបានខ្ញុំមិនសមនឹងទទួលមរតករបស់គ្រួសារនេះទេបងប្រុសគឺទ្រព្យសម្បត្តិដែលពួកយើងចង់យកពីប៉ាដូចស្អីប៉ុន្តែហេតុអីទៅហើយគឺជាកូនរបស់ពួកគាត់ដែរនេះអត់ទេបងប្រុសពួកគាត់មិនមែនជាប៉ាម៉ាក់បង្ការរបស់ខ្ញុំទេខ្ញុំគឺជាកូនចិញ្ចឹមណែជប់សិនរឿងនេះបានកើតឡើងយ៉ាងម៉េចទៅកាលខ្ញុំអាយុ16ឆ្នាំខ្ញុំបានលើប៉ានឹងម៉ាក់កំពុងតែឆ្លោះគ្នាប៉ាបាននិយាយថាម៉ាក់និងខ្ញុំគឺជាបន្ទុកនៅក្នុងជីវិតរបស់គាត់ថាពួកគាត់មិនគួរសង្គ្រោះខ្ញុំនិងប៉ាម៉ាក់បង្ការរបស់ខ្ញុំនោះទេដូចសេះបងមិនដឹងនោះទេណា
ม่ก็ไอ้มันปรับบ้องอดมันชับเถอะขยำสมเตอบ้องปรับให้ขยำสมเตอได้ขยำมันอาช่วยบ้องบานตีดขยำมันบานปรับในนากราปีอิสากันในโนตีขยำมันจังอันนันหาดังทางขยำเกิดจิกรจันจำโนตีเวจิบาเจริญใหญ่ใหญ่มันคันขยำสมเตอได้ขยำมันอาช่วยอนุวัตพันการบอบบ้องนั่งมันบานปรับการเปิดดาบองไอ้บานชับขย่มซ้ำโตจำพวกการถวายบองขอจัดดูสิเบี้ยขมิ้นเอาไปปราบปลนดุดเต้แต่บัดท้าปูยังมันจอบสายชิมแต่ปูยังจะกระซานแต่มุ้ยนี่ไอ้นึกแต่จะปองใส่ดาบองអរគុណដែលបានទទួលស្គាល់នឹងការពិតណាស់ដូចនេះបងនឹងធ្វើយ៉ាងណាឲ្យខ្លួនឯងទទួលបានគ្រប់យ៉ាងតែម្នាក់ឯងព្រោះបងគឺជាសាច់ឈាមពិតរបស់គាត់នេះមិនចោះសាច់ឈាមជាមួយនឹងប៉ាម៉ាក់បងនោះទេណាសំខាន់បំផុតនោះនាងមិនមែនជាស៊ីវ៉ារីអូទេហើយបើសិនជាបងមិនច្រឡំទេដុលសេមិនដឹងថាបងមានប្រាក់និងមរតកទាំងអស់នេះជារបស់បងនោះទេអូនជួយបងនិយាយទៅហ៎លោកបានឃើញពីឡាមែនហើយខ្ញុំជឿថាគាត់ហើយគាត់នៅជាមួយនឹងបងរបស់នេះខ្ញុំគិតថាលោកគាត់តែបញ្ញាប្រាប់រ៉ូម៉ាន់ដើម្បីឲ្យគាត់រកឲ្យឃើញកូនប្រុសដែលកំពុងបាត់ខ្លួននោះប្រកាសឲ្យអ៊ីស្កានីខ្ញុំពិតជាចង់ជួបប៉ាខ្ញុំខ្លាំងប៉ុន្តែចុះបើគាត់មិនទាន់ត្រៀមខ្លួននោះក្នុងករណីរបស់ខ្ញុំមានមនុស្សបានដឹងថាលោករ៉ូម៉ាន់គឺជាប៉ារបស់ខ្ញុំប៉ុន្តែពួកគាត់មិនបានសម្រេចចិត្តប្រាប់ខ្ញុំរហូតដល់ខ្ញុំត្រៀមខ្លួនរួចលោកកាអ៊ីស្កានីពួកលោកទំនងកំពុងតែពិភាក្សារឿងសំខាន់ហើយនេះគឺផលមែនទេផលកាពីអូកណ្ដីរបស់ខ្ញុំត្រូវបានតាមដានថាមានបុគ្គលម្នាក់របស់លោកកំពុងទៅប្រើប្រាស់ដូច្នេះខ្ញុំជឿថាមានមនុស្សម្នាក់ក្នុងក្រុមប៉ូលីសកំពុងតែលួចអត្តសញ្ញាណអត់ទេអត់ទេពួកយើងកំពុងជជែកពីម្ដាយរបស់កូនប្រុសម្នាក់ទៀតរបស់ប៉ាខ្ញុំហើយចុះចុះយ៉ាងម៉េចទៅហើយឆ្លងបានដឹងថាឌីអានត្រូវចាប់ប្លន់ដែរទេពីម្សិលមិញនេះប៉ុន្មានមានណានារោគរបួសដែរទេអត់ទេសម្ដងណាដែលឌីអានមានសុខភាពណោះចុះខ្ញុំត្រូវទៅសិនហើយខ្ញុំនៅមានការងារច្រើនទៀតអ៊ីស្កានីខ្ញុំទៅសិនហើយទៅចុះទៅចុះទៅចុះតាមមានរឿងអីហើយសម្លាញ់អត់ទេគ្មានរឿងអីទេអរគុណBaby បងមានផែនការមួយចាំអ្វីដែលអូនបានប្រាប់បងតាក់ទងនឹងការស្នងមរតកក្នុងគ្រួសាររបស់អូនដែរទេមានតែគ្រួសារខាងឪពុកប៉ុណ្ណោះទើបអាចស្នងមរតកទាំងអស់របស់ពួកយើងបានព្រោះទ្រព្យសម្បត្តិចាស់គឺជាទ្រព្យរបស់ពួកគាត់ចៅបងប្រាប់អូនថាវាអនុវត្តចំពោះគ្រួសាររបស់ម៉ាក់បងនោះព្រោះគាត់ជាអ្នកមានដូចគ្រួសារអូនចឹងដែរទ្រព្យសម្បត្តិបែបបងកំពុងតែរត់តាមនោះថតក្រោមឈ្មោះរបស់បងយូណាំបាហើយអញ្ចឹងវានឹងត្រូវបានបាញ់ចែករវាងបងនិងប្អូនស្រីបងដូចសេនាងនឹងខ្លាចជាបន្ទុកសម្រាប់បងអូនខុសត្រង់នឹងឯងណាជីជីដូចសេគឺមិនបានទទួលអីពីបងទេសូម្បីតែ1 សេនដឹងតែហេតុអីទេ
รู้นี่คือจะคนจริงจังเดี๋ยวมันจอสายชิมจะมวยนางปามะบองหนุ่มเต้นะสำคัญบ่พอดนู่นี่มันแมนเชียซิเวอริโอเต้หายมาสั่นจีบองมันจะหลับเต้โดนใส่มันดังท้าบองเมียนพระนางมรดกต่างอ่อนในจีระบองหนุ่มเต้อ่อนชลบองในใจเต้นไอ้กษัตริย์นี่เตอร์ลูกัตเต้จ้าบ้านลูกพอลพอลนะอีสการ์นี่พี่ยังดูเชื่อสมกรเคยท้าลูกสไลสลังครั้งนี่นี่อาทิชื่อมันไอ้ทิខ្ញុំបានឮថាលោករ៉ូម៉ាន់សប្បាយចិត្តនឹងអ្វីដែលលោកបានធ្វើខ្លាំងណាស់បាទអ្នកផ្សេងជាខ្ញុំវិញក៏ធ្វើបែបនេះដើម្បីមិត្តរបស់ខ្លួនឯងដែរមែនទេខ្ញុំគិតថាអញ្ចឹងមិនអីទេបងយ៉ាងម៉េចនោះលោកបណ្ដៃទេសុំទុកណែខ្ញុំបណ្ដៃទេសម្លាញ់លឺឈឹងគឺល្អហើយอิสการีนุกิกระทักเกี่ยเช่นนั้นเต้แต่บัดเป็นเด็กกิจีบระบารอพรุ่งเกี่ยอาจบรรชุบชมบานปัตตากิบันอาจบรรชุบเอาไว้ดักชมกบุตรเถื่อบานเต้ยังไหมลูกหนังมันสำลับเก้ชอบมาลูกตะเกี่ยจับมันนุก็มีสมรจัดตอนหันแบบนี้ไอ้คนน่ะคนน่ะกระเป็ดได้โคตรน่ารบายเจ้าสงสัยเลยปุ่ยเจ้าปุ่ยเจ้าตั้งแต่จังពួកយើងមិនអាចចាក់សាំងលើភ្លើងបានទេលោកពីតាអ៊ីស្កានីមិនមែនជាគោលដៅធម្មតានោះទេគេគឺជាឧបសគ្គហើយឧបសគ្គត្រូវតែកម្ចាត់ចោលខ្ញុំនឹងបំផ្លាញគេបើខ្ញុំប្រើគ្រឿងផ្ទុះបែបនេះគេមិនអាចតាមដានខ្ញុំបានទេដើម្បីឲ្យពួកគេដឹងថាពួកចោលអាចវាយប្រហារគេបានវាមិនសំខាន់ទេលោកមិនអាចខ្ជិលខ្ជាយពេលវេលាខ្លួនអញទៅលើគេនោះទេអាលងើនោះវិទ្ធបិទមាត់ខ្ញុំបានតែហើយហើយខ្ញុំជឿថាគេបានដឹងរឿងតាក់ទងនឹងខ្ញុំបើខ្ញុំមិនធ្វើអ្វីមួយគេច្បាស់ជាទីខ្ញុំទម្លាក់ចុះពេលនេះខ្ញុំត្រូវទៅវាយប្រហារគេមុនខណៈក្រពើដែលគោលដៅរបស់យើងសង្ស័យលើពួកយើងពួកយើងតែងតែចាញ់ពួកយើងមិនអាចចាក់សាំងលើភ្លើងបានទេលោកពីតាអ៊ីស្កានីមិនមែនជាគោលដៅធម្មតានោះទេគេគឺជាឧបសគ្គហើយឧបសគ្គត្រូវតែកម្ចាត់ចោលខ្ញុំនឹងបំផ្លាញគេដើម្បីឲ្យគេមិនអាចតបតបបានហើយខ្ញុំមិនឈប់ទេរហូតដល់តែគេមិនអាចរារាំងខ្ញុំមិនឲ្យអនុវត្តផែនការរបស់ខ្ញុំបានThank you.
ฉันรักเอาไว้ในที่นี้มันเคยเตี้ยแต่ข้าจะมีเอาไว้มวยในที่นี้Iskani Esperanza. Khom ke phol kapio. Pu yeung mi rieng trou chachai khnie na. De ban srul te Iskani. Pi pru khom chit ba phtu piphop lok robos ai hai.ไอ้เกินอ่ะมองสัตว์ได้ยังไงเมฆเลือกใช่อันเปล่าโอ้ยเคลียงตรึกเลือกใช่ห้อยอ
ខ្ញុំកំពុងតែធ្វើជាវិស្វករនៅឌូបៃច្រើនឆ្នាំមកហើយក្រន់តែឆ្នាំនេះខ្ញុំបានសម្រេចចិត្តត្រឡប់មកប្រទេសពួកយើងវិញដើម្បីរៀបការនិងបើកចំណួយផ្ទាល់ខ្លួននៅទីនេះប៉ុន្តែខ្ញុំកំពុងតែរៀបចំត្រឡប់មកវិញនោះគឺជាពេលដែលខ្ញុំបានដឹងថាអ្នកកំពុងប្រើឈ្មោះរបស់ខ្ញុំដំបូងគឺមានមនុស្សម្នាក់សួរខ្ញុំថាខ្ញុំបានបង្កើតកណន័យបណ្ដាញសង្គមថ្មីឬក៏អត់ខ្ញុំមិនបានគិតអ្វីច្រើនទេពីព្រោះវាគ្រាន់តែជាការចែកដន់ប៉ុណ្ណោះប៉ុន្តែថ្ងៃមួយមនុស្សម្នាក់ដែលខ្ញុំធ្លាប់ធ្វើការជាមួយនៅដូបៃបានសួរខ្ញុំថាខ្ញុំកំពុងធ្វើការនៅក្នុងប្រទេសឬក៏អត់ខ្ញុំភ្ញាក់ផ្អើលខ្លាំងណាស់ម្នាក់នោះបាននិយាយថាពួកគេបានឃើញឈ្មោះរបស់ខ្ញុំក្នុងអត្ថបទកាសែតដែលបានសរសេរថាខ្ញុំកំពុងទៅធ្វើការនៅក្នុងក្រុមហ៊ុន Cardinal នោះគឺជាអ្វីដែលខ្ញុំបានចាប់ផ្ដើមស៊ើបអង្កេតកណន័យរបស់ខ្ញុំបានប្រាប់ខ្ញុំថាមនុស្សម្នាក់កំពុងទៅប្រើប្រាស់អត្តសញ្ញាណពន្ធរបស់ខ្ញុំនិងលេខអត្តសញ្ញាណរដ្ឋផ្សេងទៀតធ្វើមកខ្ញុំអាចជឿបានថានេះគឺជាឯកសារពិតប្រាកដទេនេះជាលិខិតឆ្លងដែននឹងអាជ្ញាប័ណ្ណតើមែនទេអត្តសញ្ញាណប័ណ្ណរបស់ខ្ញុំក៏នៅក្នុងនោះដែរខ្ញុំបានយកវាមកដើម្បីបញ្ជាក់ថាខ្ញុំគឺផលកាវីអូពិតប្រាកដឆែកវាមើលទៅហេតុអីក៏ផលធ្វើអញ្ចឹងផលខ្ញុំក៏មិនជឿដែរនោះហើយជាមូលហេតុដែលខ្ញុំមិនបានខលមកលោកភ្លាមភ្លាមពីព្រោះជន់ឈប់បោកពួកគេតែងតែជាចោរខ្ញុំខ្លាចថាគេលួចពីខ្ញុំនឹងប្រើប្រាស់កាតអន្តរជាតិរបស់ខ្ញុំទៀតផងប៉ុន្តែគេមានបានលួចពីលោកដែរទេគេអាចទទួលបានពីលោកហេតុអីក៏គេធ្វើបែបនេះហើយឆ្លោះលោកមានបាត់បង់ប្រាក់ដែរទេគឺហ្នឹងហើយប្រសើរខ្លាំងណាស់ដែលគេមិនទាន់បានធ្វើអ្វីអកណៃនោះគឺជាភាពស្និទ្ធស្នាលផលកាពីអូខ្ញុំលូកាសអាគីឡាខ្ញុំអ៊ីសាំងកានីអេសប៉េរ៉ាន់សាហូលោករងជំនួសខ្ញុំធ្វើអីលោកមិនធ្វើចឹងនោះទេនោះជាអ្វីដែលមិនធ្វើមែនទេខ្ញុំគ្មានបំណងលួចស្ដាប់ទេខ្ញុំបានលឺលោកកំពុងតែរើវិស្វករលោកណែនាំខ្ញុំទៅបានទេចាំឯកសាររបស់លោកទៅចាំខ្ញុំបង្ហាញដល់លោករ៉ូម៉ាន់យើងនឹងជួយបញ្ចុះបញ្ចូលជំនួសលោកក៏បានដែរខ្ញុំចង់ជួបលោកដែរនិយាយអញ្ចឹងមករបស់លោកឈ្មោះអីវាអូឡេតម៉ាឌ្រីតមករបស់ខ្ញុំស្គាល់មនុស្សស្ទើរតែទាំងអស់នៅសាន់តាចូរីតានេះអឺមិនអីទេមិនអីទេខ្ញុំមិនចង់រំខានអ្នកគ្រប់គ្នាទេដរាបណាលោកនៅក្នុងផ្ទះតូចរបស់អ៊ីស្ប៉ារ៉ាន់ហ្សាហើយលោកគឺជាមិត្តភក្តិរបស់កូនខ្ញុំដូច្នេះពួកយើងគឺចាត់ទុកលោកដូចជាគ្រួសារតែមួយចឹងលោកត្រូវការអីពីក្រុមហ៊ុនកាឌីណាល់លោកត្រូវការអីពីពួកយើងបើលោកមិនមែនជាមនុស្សដែលលោកបានលួចអត្តសញ្ញាណនោះទេលោកនឹងអាចតាមពួកយើងដែរទេខ្ញុំត្រូវតែការពារមនុស្សដែលសំខាន់ចំពោះខ្ញុំខ្ញុំមិនដឹងថាលោកអាចធ្វើអ្វីនោះទេលោកធ្វើខុសខ្ញុំនឹងធ្វើការប្តឹងប្តល់លោកខ្ញុំមិនឲ្យលោករួចខ្លួនចេញខាងខ្ញុំនឹងប្តឹងលោកបងសម្លាញ់ហេតុអីពួកយើងត្រូវដើរពួកយើងអាចឲ្យអ្នកបើកង់បីដាក់ពួកយើងចុះនៅផ្ទះបានបងដឹងហើយថាពួកយើងកំពុងទៅយួររបស់ច្រើនណាស់ហើយអូនក៏ត្រូវធ្វើហាពេលល្ងាចឲ្យកូនប្រុសយើងដែរណែអូនសម្លាញ់ហ่าវាមិនប្រើពេលយូរនោះទេបងទើបតែនឹកឃើញថាអ៊ីស្កានីបានឲ្យបងយកអីទៅឲ្យណានទេបងទៅយកវាសិនចាំពួកយើងទៅផ្ទះឆាប់ឡើងទៅអញ្ចឹងនោះបងទៅតែមួយផ្លែទេជប់សិនមានផ្សែងចេញពីទីនោះមកបងគិតថាមានអ្វីកំពុងឆេះនៅខាងក្នុងហ่ะមានរឿងស្អី
เฮ้ยเกินอ่ะบองสุดแล้วเมื่อเพื่อนชายอันเปรี้ยวเคลียงตรึกเพื่อนชายเฮ้ยกิทารีรีขยมสาคุมอ้อยเกปีบังจัดเตียงได้ชีวิตปิดหาส่วนสองโตเตตั้งปีบัดบอง